បាទសូមគោរពនិងជំរាបសួរសម្រាប់ការចូលមកកាន់វីដេអូមួយនេះរបស់បងប្អូនអ្នកសិក្សាតាមសង្គមអនឡាញនិងសិក្សាតាមសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំសូមចែករំលែកមេរៀនមួយទៀតដែលទាក់ទងទៅនឹងរបៀបនៃតម្រៀបដៃទៅតាមក្បួនខ្នាតនៃស្តង់ដារនៅលើ keyboard បាទដើម្បីកុំឲ្យខាតពេកខ្ញុំសូមចូលទៅអនុវត្តក្នុងកុំព្យូទ័រដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបាទចំណុចទី3ធំគឺទាក់ទងទៅនឹងរបៀបនៃការរៀបដៃឲ្យត្រូវទៅតាមក្បួនខ្នាតនៃស្តង់ដារដែលមានចំនួន9ចំណុចធំបាទចំណុចទី1គឺម្រាមដៃខាងឆ្វេងនិងខាងស្ដាំយើងត្រូវដាក់នៅលើ key space បាទនៃ keyboard របស់យើងចំណុចទី2ទាក់ទងទៅនឹងម្រាមចង្អុលដៃខាងឆ្វេងយើងត្រូវដាក់នៅលើ key អក្សរ F ចំណុចទី3គឺម្រាមចង្អុលដៃខាងស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ J ចំណុចទី4គឺម្រាមចង្អុលដៃកណ្ដាលខាងឆ្វេងយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ D ចំណុចទី5គឺម្រាមចង្អុលដៃកណ្ដាលខាងស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ K សម្រាប់ចំណុចទី6គឺម្រាមនាងដៃខាងឆ្វេងអញ្ចឹងយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ S ចំណុចទី7ម្រាមនាងដៃនាងខាងស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ L ចំណុចទី8គឺម្រាមកូនដៃខាងឆ្វេងយើងត្រូវដាក់នៅលើ key ប៊ូតុងអក្សរ A បាទសម្រាប់ចំណុចចុងក្រោយគឺទាក់ទងទៅនឹងម្រាមកូនដៃខាងស្ដាំយើងត្រូវដាក់នៅលើ key ប៊ូតុងសញ្ញាចុចសញ្ញាក្បៀសបាទដើម្បីងាយយល់សូមបងប្អូនក៏លេចទៅមើលរូបភាពខាងក្រោមជាមួយខ្ញុំគឺជារបៀបនៃការតម្រៀបដៃទៅតាមស្តង់ដារនៃក្បួនខ្នាតរបស់គេបាទសម្រាប់ចំណុចបន្ទាប់ទៀតគឺទាក់ទងទៅនឹងចំណុចទី4ធំគឺជាវិធីសាស្ត្រនៃការវាយអក្សរខ្មែរ Unicode Typing ដែលទាក់ទងទៅនឹងអក្សរជាតិរបស់យើងបាទទាក់ទងនឹងនិយមន័យរបស់ខ្មែរ Unicode Typing គឺជាកម្មវិធីមួយដែលជួយឲ្យយើងហាត់វាយអក្សរខ្មែរបែប Unicode ដែលយើងវាយតាមការប្រកបពាក្យដែលមានលក្ខណៈឆាប់រហ័សនិងខុសពីការវាយអក្សរខ្មែរលីមុនដែលយើងវាយតាមលំដាប់លំដោយអក្សរមិនតែប៉ុណ្ណោះខ្មែរ Unicode Typing អាចជួយឲ្យយើងប្រើប្រាស់ខ្មែរបានយ៉ាងស្ទាត់ជំនាញនិងឆាប់រហ័សផងដែរបាទដើម្បីងាយយល់សូមបងប្អូនមើលរូបភាពនៃក្តារចុច Unicode Typing ខាងក្រោមបាទនេះគឺជាទម្រង់នៃបែបបទនៃក្តារចុច Unicode Typing របស់យើងដែលមានបង្ហាញទាក់ទងទៅនឹងរបៀបនៃការសរសេរអក្សរមួយរបៀបនៃការដាក់ជើងរបៀបនៃការសរសេរស្រៈឬជញ្ជាក់នៅលើផ្ទាំង keyboard របស់យើងបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកមកតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជួយដល់បងប្អូនដែលទាក់ទងទៅនឹងការសិក្សានៅលើ keyboard ជាភាសាខ្មែរដើម្បីយើងបានយល់កាន់តែច្បាស់សម្រាប់អ្នកដែលមានបំណងចង់សិក្សាវគ្គដំបូងដែលទាក់ទងទៅនឹង Typing ខ្មែរនិងភាសាអង់គ្លេសមិនតែប៉ុណ្ណោះនឹងសូមអរគុណសម្រាប់ការចុច Subscribe Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូមេរៀនថ្មីៗទៀតបាទសូមអរគុណ